ដីបងប្អូនបាទក្នុងបណ្ដាញសង្គម Facebook នេះ line array យើងបានរៀបចំរួចហើយបាទដាក់ជើងដាក់ដៃរួចហើយបងប្អូនបាទនេះសាមញ្ញបាទស្រុកស្រែឥឡូវយើងទៅសាកសំឡេងទាំងអស់គ្នាបាទ រាត្រីដែលបានជួបនឹងនួនល្អនៅបាត់ដំបងមាត់ស្ទឹងសង្ការយើងទាំងពីរនាក់សច្ចាស្បត់ស្បាក្រោមដួងរះបរមីរៀមលូបដៃអោបប្រសពកាយអូនរាត្រីស្ងាត់សូនដោយស្នេ បាទដៃ ហ៍ប្តី ដៃជើងហ្នឹងយើងបើកតិចតិចបងប្អូនហើយបាទមានអីមកប្រេបោកបាសយើងបណ្ដាមហើយជាមួយភ្លីវាចាប់អត់អត់ប្រាន់ប៉ាមីសឺទេ ជួបនឹងអៃបងត្រីរណូចដូចផ្ដាំនឹកពើសល់តែតាវ៉ៅសាសំឆ្លើយឆ្លង ជំនួនពីងអូនដែលធ្លាប់សាសងនៅបាត់ដំបងមាត់សឹងសង្ខា បាទ ដូចខ្ញុំបញ្ជាក់បងប្អូនហ្នឹងគឺយើងអត់មានប្រើខ្សែទេយើងប្រើតែកង់ដងសំឡេងប៉ុណ្្នឹងឯងអត់ទាន់ប្រើ mixer ផងយើងចេញទៅពីប្រេចូលភ្លីបណ្ដោយបាទអរគុណបងប៉ុណ្្នឹងចុះបាទបញ្ញាផង